នៅស្រុកខ្មែរឲ្យតែនិយាយដល់ឡានអុកញ៉ាឬឡានអ្នកមានរូបភាពដំបូងដែលដក់ក្នុងចិត្តរបស់មនុស្សគ្រប់គ្នាគឺច្បាស់ជា Luxy LX 570ឬ LX 600ជាក់ជាមិនខានតើអ្វីទៅជាអាថ៌កំបាំងនៅពីក្រោយឡាន SUV ខ្នាតធំមួយនេះហេតុអ្វីបានជាអ្នកមានអ្នកជំនួញធំនិងមន្ត្រីជាន់ខ្ពស់សុខចិត្តចំណាយលុយរាប់សិបម៉ឺនដុល្លារដើម្បីជិះវាហើយវាតែងតែរក្សាតំណែងជាស្ដេចឡាននៅកម្ពុជាបានរាប់សិបឆ្នាំថ្ងៃនេះ Cambodia Auto Dealer នឹងនាំបងប្អូនទៅសកស្រាយរឿងរ៉ាវទាំងអស់នេះដើមឡើយ Luxy ត្រកូល LX ត្រូវបានបង្កើតឡើងដោយផ្អែកលើមូលដ្ឋានគ្រឹះដ៏រឹងមាំរបស់ Toyota Land Cruiser ប៉ុន្តែជប៉ុនបានបន្ថែមនូវ DNA នៃភាពប្រណិតចូលទៅនៅឆ្នាំ2008 Luxy បានបញ្ចេញ Luxy LX 570ជាមួយនឹងម៉ាស៊ីន V8 ចំណុះ 5.7 លីត្រដែលមានកម្លាំងខ្លាំងធ្វើឲ្យវាក្លាយជាស្ដេចផ្លូវភ្លាមៗព្រោះតែភាពហាប់ធន់និងសម្លេងម៉ាស៊ីនស្ងាត់ល្អរហូតមកដល់ចុងឆ្នាំ2021 Luxy បានធ្វើការផ្លាស់ប្ដូរប្រវត្តិសាស្ត្រដោយដំឡើងមក LX 600ដោយបោះបង់ម៉ាស៊ីន V8 ហើយជំនួសដោយ V6 Twin Turbo កម្លាំង409សេសចំនួនថ្មីដែលកាន់តែស្ទុះនិងសន្សំសំចៃសាំងខ្លាំងជាងមុនតើអ្វីជាមូលហេតុពិតប្រាកដដែលធ្វើឲ្យអ្នកមានជ្រើសរើស LX ទី1អំណាចនិងកិត្យានុភាពរូបរាងដ៏ធំស្កឹមស្កៃនិងប៉ាណា Spindle Grille ដ៏ធំនៅខាងមុខដល់នៅអារម្មណ៍ម៉ឺងម៉ាត់មានអំណាចនិងបង្ហាញពីឋានៈសង្គមខ្ពស់ភ្លាមៗនៅពេលបើកទៅណាទី2ភាពស្រណុកសុខស្រួលកម្រិត VIP ប្រព័ន្ធបូមខ្យល់ធ្វើឲ្យការបើកបរទន់ភ្លន់ដូចជិះលើពពកខាងក្នុងស្រោបដោយស្បែកសត្វនិងឈើប្រណិតព្រមទាំងប្រព័ន្ធសំឡេង McLovin ធ្វើឲ្យវាដូចជាសណ្ឋាគារចន្លោះទី3ភាពធន់មិនងាយខូចមិនដូចឡានអឺរ៉ុបមួយចំនួនដែលពូកែរអ៊ូឡើយ LX អាចជិះបានគ្រប់ស្ថានភាពផ្លូវនៅស្រុកខ្មែរមិនថាផ្លូវលំបាកឬផ្លូវទឹកជំនន់គឺទៅរួចទាំងអស់ចំណុចសំខាន់មួយទៀតគឺតម្លៃមិនងាយធ្លាក់អ្នកជំនួញធំចូលចិត្តជិះ LX ព្រោះវាដូចជាការវិនិយោគតែជិះរាប់ឆ្នាំលក់វិញនៅតែបានថ្លៃខ្ពស់និងមានតម្រូវការទីផ្សារជានិច្ចនៅកម្ពុជាសម្រាប់ពួកគេឡាននេះមិនត្រឹមតែជារបស់ប្រណិតទេតែជាទ្រព្យសម្បត្តិដែលជួយលើកមុខមាត់ក្នុងចំនួនទៀតផងរវាង LX 570ចំនួន V8 ដ៏រឹងមាំនិង LX 600ចំនួន V6 Twin Turbo ដ៏ទំនើបតើបងប្អូនស្រឡាញ់និងពេញចិត្តមួយណាជាងខមមិនចែករំលែកមតិខាងក្រោមទាំងអស់គ្នាណាកុំភ្លេចជួយ like share និង subscribe Channel Cambodia Auto Dealer ដើម្បីទទួលបានវីដេអូប្រវត្តិនិងចំណេះដឹងឡានថ្មីៗជាច្រើនទៀតជួបគ្នានៅវីដេអូក្រោយសូមអរគុណ